ថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើពងមាន់អាំងចាពងមាន់អាំងរបៀបធ្វើនេះគឺរបៀបថ្មីមួយទៀតបងប្អូនផ្លាយពីមុនតាមពិតទៅឃ្លានពងទាកូនទេបងប្អូនប៉ុន្តែនៅខាងនេះគឺពិបាករកពងទាកូនเนาะចាអញ្ចឹងក៏មកធ្វើពងមាន់អាំងចានេះខ្ញុំធ្វើសម្រាប់ញ៉ាំជាមួយនឹងជីចាអំបិលជីបងប្អូននេះខ្ញុំបានធ្វើហើយចាសម្រាប់របៀបធ្វើអំបិលជីបងប្អូនអាចចូលទៅក្នុងផេកឬខមមិនខាងក្រោមនេះខ្ញុំផ្ញើលីងជូនណាអំបិលជីហ្នឹងគឺយើងផ្សំពីចាធ្វើពីជីពងទាកូនលាយជាមួយនឹងអំបិលហើយចាជាមួយស្ករអីចឹងណាចាបងប្អូនចង់ដឹងពីរបៀបធ្វើអាចខមមិនខាងក្រោមហើយនេះខ្ញុំមានទឹកជ្រលក់មួយមុខទៀតណាបងប្អូនឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលពីរបៀបធ្វើដំបូងគឺខ្ញុំមានពងមាន់ហ្នឹងចំនួន14គ្រាប់ខ្ញុំយកវាទៅចោះចាដើម្បីដកផ្នែកខាងក្នុងចេញណាហើយខ្ញុំសាកចោះយ៉ាងណាឲ្យបានចារុនទូចបងប្អូនដើម្បីច្រកទៅគឺឲ្យវាឃើញស្អាតចាចោះហើយខ្ញុំយកសំបកពងមាន់ហ្នឹងទៅលាងទឹកចេញហើយទុកសម្រស់វាឲ្យស្រស់ទឹកហើយចំណាយផ្នែកខាងក្នុងគឺខ្ញុំលាយជាមួយនឹងម្សៅស៊ុបមាន់មួយស្លាបព្រាកាហ្វេស្ករសមួយស្លាបព្រាកាហ្វេហើយនេះម្រេចខ្ញុំដាក់វា2ស្លាបព្រាកាហ្វេបងប្អូននេះខ្ញុំចូលចិត្តម្រេចច្រើនเนาะចែបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តបន្ទាប់មកប៊ីចេងកន្លះស្លាបព្រាកាហ្វេហើយទឹកធម្មតាចំនួន60មីលីលីត្រចំណែកនេះជាម្សៅចំហួយកន្លះស្លាបព្រាកាហ្វេបងប្អូនឃើញម្សៅចំហួយអញ្ចឹងបែបប្លែកហើយមែនអត់ចាក្បួនហ្នឹងគឺប្លែកពីគេបងប្អូនគឺខ្ញុំដាក់ម្សៅចំហួយដើម្បីឲ្យសាច់ពងមាន់យើងហ្នឹងចាវាល្មមតបងប្អូនហើយនេះខ្ញុំកូរច្របល់ចូលគ្នាឲ្យសព្វហើយគេទៅខ្ញុំយកវាទៅត្រង់ចាត្រង់កន្លែងហ្នឹងបងប្អូនកុំអាចដាក់ម្រេចដូចខ្ញុំខ្ញុំច្រឡំដាក់ម្រេចអញ្ចឹងដល់ពេលអញ្ចឹងវាចាវាពិបាកក្នុងការច្រោះត្រង់វាចេញហ្នឹងចាបងប្អូនត្រង់ហើយចាំដាក់ម្រេចជាក្រោយហើយសម្រាប់ច្រកហ្នឹងគឺខ្ញុំមានសារ៉ាងនេះតែបើសិនជាបងប្អូនអត់មានបងប្អូនពេលចោះពងមាន់ហ្នឹងបងប្អូនចោះវារៀងធំតិចទៅបន្ទាប់មកយើងយកកាវចាតែស្រួលចាក់ហ៎បងប្អូនចាហើយយើងចាក់វាចូលទៅតែបើមានសារ៉ាងហ្នឹងវិញស្រួលហ៎បងប្អូនចាសារ៉ាងហ្នឹងគឺមិនសារ៉ាងចាក់ថ្នាំអីណាបងប្អូនគឺសារ៉ាងសម្រាប់គេធ្វើនំឬក៏ធ្វើម្ហូបឯងចឹងណាចាហើយនេះហើយស្រួលហ៎បងប្អូនគឺយើងបឺតឬក៏បងវាចាញ់បងវាចូលអីគឺថាស្រួលមែនតែនហើយខ្ញុំចាហើយពេលច្រកហ្នឹងបងប្អូនកុំច្រកឲ្យវាពេញពេកណាពងមាន់ហ្នឹងពីព្រោះខ្លាចនៅពេលដែលយើងចំហុយទៅវាហៀចាអញ្ចឹងបងប្អូនដាក់មកល្មមទៅចានេះខ្ញុំដាក់រហូតចាអស់ពងមាន់14គ្រាប់ហ្នឹងទើបខ្ញុំយកវាទៅចំហុយសម្រាប់ការចំហុយគឺខ្ញុំដាក់ក្នុងចានហ្នឹងចានហ្នឹងរៀងធំជាងពងមាន់បន្តិចហើយសម្រាប់ការចំហុយហ្នឹងគឺយើងដាំទឹកឲ្យក្តៅសិនទើបបិទគម្របហើយបិទគម្របហ្នឹងគឺយើងបិទអត់ឲ្យជិតណាបងប្អូននេះខ្ញុំប្រើចង្កឹះពីរហ្នឹងហើយដាក់វាអញ្ចឹងទៅបន្ទាប់មកយកគម្របឆ្នាំងហ្នឹងមកបិទចាឲ្យវានៅចំហបងប្អូនកុំបិទឲ្យជិតហើយយើងទុកចំហុយវារហូតដល់ឆ្អិនហើយសម្រាប់ដឹងថាឆ្អិនឬអត់ឆ្អិនណាបងប្អូនគឺបងប្អូនយកឈើស្រួចមួយទៅហើយចោះវាមើលបើសិនជាដកមកនៅចាវានៅប្រឡាក់នៅសើមបានន័យថាវាអត់ទាន់ឆ្អិនទេតែបើដកមកស្ងួតគឺបានន័យថាវាឆ្អិនហើយចាហើយសំខាន់នៅពេលដែលចំហុយបងប្អូនគឺកុំបិទគម្របឲ្យជិតបើសិនជាយើងបិទឲ្យជិតគឺថាពងមាន់នឹងប្រេះខូចអស់តែម្ដងចាឥឡូវឆ្អិនហើយយើងអាចញ៉ាំតែម្ដងក៏បានដែរបងប្អូនប៉ុន្តែដើម្បីឲ្យកាន់តែឈ្ងុយឆ្ងាញ់ណាគឺយើងត្រូវតែយកវាទៅអាំងថែមទៀតណាចាហើយអាំងសម្រាប់ការអាំងនឹងគឺខ្ញុំប្រើជាមួយនឹង air fryer នេះតែសម្រាប់បងប្អូនបើសិនជាចង់ឲ្យពងមាន់អាំងនឹងឈ្ងុយឆ្ងាញ់មែនទែនបងប្អូនអាំងជាមួយនឹងខ្ជុងបងប្អូនយកចង្កាក់ដោតចង្កាក់ទៅចា4 5អញ្ចឹងទៅហើយយើងដាក់អាំងណាចាគឺកាន់តែមានរសជាតិឆ្ងាញ់ប៉ុន្តែខ្ញុំអាំងនឹង air fryer នេះគឺខ្ញុំអាំងក្នុងកម្ដៅ120អង្សាបងប្អូនរយៈពេល5នាទីឥឡូវបានប្រហែលជា2នាទីនេះខ្ញុំត្រឡប់វាសាកបវលវាហើយដាក់វាអាំងបន្ថែម3នាទីទៀតឲ្យគ្រប់5នាទីឥឡូវឆ្អិនហើយចាគឺថាវានៅក្ដៅហ្នឹងបងប្អូនអញ្ចឹងនេះខ្ញុំទុកវាឲ្យត្រជាក់បន្តិចឥឡូវហ្នឹងពងមាន់ចាប់ដើមត្រជាក់ហើយអញ្ចឹងខ្ញុំចាខ្ញុំបកដើម្បីកាត់ជូនបងប្អូនមើលហើយល្អមែនតើបងប្អូនសាច់វាពីខាងក្នុងណាហើយពងមាន់អាំងហ្នឹងបងប្អូនឃើញអញ្ចឹងហើយបើតាឈ្ងុយឆ្ងាញ់មែនតើពីព្រោះយើងបានអាំងណាហើយខ្ញុំយកវាទៅញ៉ាំជាមួយនេះអំបិលអំបិលជីបងប្អូនចាអំបិលជីដូចនេះខ្ញុំជម្រាបបងប្អូនពីដើមវីដេអូអញ្ចឹងណាបើសិនជាបងប្អូនចង់ដឹងពីរបៀបធ្វើគឺខ្ញុំមានវីដេអូផុសក្នុងផេកចាបងប្អូនអាចចូលទៅមើលឬក៏ខមមិនខាងក្រោមនេះខ្ញុំទើបតែផុសដែរទេហើយបងប្អូនធ្វើមួយកឡោទុកទៅស្រួលមែនតើនៅពេលដែលនឹកឃើញចង់ញ៉ាំពងមាន់ស្ងោរពងមាន់ចៀនអីក៏បានដែរឬក៏ពងទាកូនអីអញ្ចឹងពងមាន់អាំងអញ្ចឹងចាបងប្អូនចាដាក់ទៅច្របាច់ទៅក្រូចឆ្មាថែមម្ទេសស្ករអីខ្លួនឯងបន្តិចទៅចាយើងជ្រលក់ទៅគឺថាមិនបាច់មានជីពងមាន់នឹងក៏បានដែរជីសង្ហុំនឹងក៏បានដែរពីព្រោះជីនឹងអំបិលជីនឹងគឺយើងធ្វើពីជីសង្ហុំនឹងហើយ
ចាឥឡូវយើងងាកមកមើលសាច់ពងមាន់យើងម្ដងគឺសាច់វាបែបហ្នឹងបងប្អូនយើងដាក់ម្សៅចុះហួយចូលទៅគឺថាសាច់វាល្មួតអញ្ចឹងហើយបើសិនជាបងប្អូនអត់ចូលចិត្តចាអាមេរិកបងប្អូនអាចបន្ថយអាមេរិកសិនក៏បានដែរប៉ុន្តែឆ្ងាញ់មែនតើសម្រាប់ខ្ញុំបងប្អូនហើយខ្ញុំយកវាទៅញ៉ាំជាមួយនឹងអំបិលជីច្របាច់ក្រូចឆ្មារថែមស្ករសហើយជ្រលក់ញ៉ាំហ្នឹងនិយាយពីថាឆ្ងាញ់មិនបាច់ដាក់ជាមួយជីទេហើយចំណាយទឹកជ្រលក់មួយនេះបងប្អូនចាបើសិនជាបងប្អូនចង់ដឹងពីរបៀបធ្វើខមមិនខាងក្រោមទាំងអស់គ្នាបងប្អូនការទឹកជ្រលក់ហ្នឹងគឺយើងអាចជ្រលក់ជាមួយនឹងសាច់ក៏បានជ្រលក់ជាមួយនឹងចាពងមាន់ពងទាអាំងអីក៏បានដែរចាប៉ុន្តែយើងត្រូវខ្ចប់ចាពេលជ្រលក់ជាមួយនឹងពងមាន់អាំងអញ្ចឹងយើងត្រូវញ៉ាំជាមួយនឹងជីចាជីពងទាកូនឬក៏ជីសង្ហមហ្នឹងចាពងមាន់អាំងឬក៏ពងទាកូនអីបានពីរមុខហ្នឹងចាទឹកជ្រលក់ពីរមុខហ្នឹងបងប្អូនគឺថារសជាតិតាលេខ1គឺថាត្រូវគ្នាចាប់ជាតិគ្នាមែនតើ